រឹងពេកលុតបាត់ຕົកចូលបាទជិតរួយហើយងើបគូតហើយងើបគូតហើយងើបហាត់ក្តាត់បងប្អូនហើយងើបគូតហើយងើបគូតហើយមកតែមួយនឹងបាក់ឈើហើយបាក់ឈើហើយបាក់ឈើហើយបាក់ឈើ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 អ្នកបាទ
នេះអានេះមួយទៀតបាទនេះអានេះអាមេរោគនេះនេះអានេះមេរោគI'm gonna be a bad one.
បាទលេចលេចមួយបាទលេចលេចអុយអុយរុកក្រោះលេចមនុស្សបាទមើលឆ្លើយដែរអ្នកឯងទៅណាក៏បានទៅយ៉ាមិនយល់ប៊ូបែបនេះអឺមិនដឹងមេអញទៀតមេអញទូកាលបាក់យ៉ាងហើយលើកទីមួយតែឃើញអាតែជាប់ហុកស្រោបពេកមានដៃរឹងតិចទៀតតិចទៀតចាំដៃតាមពណ៌ក្រហមទៅណាបាទไอ้กาบទៀតលើកជើងហ្នឹងអូកាតរួចរួចមួយបាទដូចអារក្រោះមួយបើនៅអានេះលើអាស្គុតមួយទៀតអ
មេរោគអានេះមេរោគនេះមើលមុខវាហើយ